Hello បងប្អូនអរគុណមកថ្ងៃនេះជួបកណីគួររន្ធត់មួយគឺផ្ទុះ power bank មកវាចូលចោលទៅវាក្តៅដល់ពេលក្តៅទៅវាផ្ទុះអញ្ចឹងនេះគឺជាព័ត៌មានថ្មីសម្រាប់បងប្អូនយើងដែលមានការប្រើ power bank ចូលចោលនេះគឺយើងប្រុងប្រយ័ត្នទាំងអស់គ្នាបាទនេះគឺថ្មរបស់វាថ្មវាគឺផ្ទុះមកភ្លាមគឺក្តៅមែនតើបាទហើយវាលោតមកវានេះវាក្តៅវាប៉ះខ្នាត់ទៅវាលួយខ្នាត់ទៀតអញ្ចឹងប្រុងប្រយ័ត្នទាំងអស់គ្នាព្រោះការបញ្ចូលថ្មចោលមិនថាទូរស័ព្ទមិនថាឧបករណ៍អីដែលជាអេឡិចត្រូនិកគឺអាចបង្កគ្រោះថ្នាក់ហើយជាពិសេសហ្នឹងគឺមានដាតភ្លើងនេះហើយភ្លើងមិនឆេះធម្មតាណាកំពស់ចង់1ម៉ែត្រដែរហើយបើសិនជាយើងអត់នៅនឹងទេគឺឆេះតែម្ដងចឹងនេះគឺហានិភ័យមួយសម្រាប់មានការប្រុងប្រយ័ត្នទាំងអស់គ្នាសម្រាប់បងប្អូនជាប្រជាខ្មែរយើងដែលចូលចិត្តបញ្ចូលទូរស័ព្ទចោលឬក៏ power bank ចោលគឺមានគ្រោះថ្នាក់មែនទែនអញ្ចឹងនេះគឺជាព័ត៌មានថ្មីសម្រាប់បងប្អូនមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទណាពិតដែរបងប្អូនមិនធម្មតានេះទៅចាក់ទឹកផុតមិញណាហើយនឹងយើងនៅផ្ទះដោយមិញហ្នឹងយើងនៅផ្ទះហើយបើសិនតែយើងនៅវិញគឺចប់ទាំងអស់តែម្ដងបាទហើយយើងស្មើស្រាក់ខ្សែភ្លើងស្រាក់អីចឹងណាហើយកៅអីហ្នឹងចិត្តទាំងអស់អញ្ចឹងគ្រឿងគ្រៅដែលនៅចិត្តខ្លួនយើងគឺសិតតែអាចឆេះពោះជីសំប្រាក់ដែលយើងប្រាស់អស់ថ្ងៃចឹងណាហើយជាពិសេសហ្នឹងចរន្តភ្លើងអីហ្នឹងគឺនៅជាមួយយើងតែម្ដងអញ្ចឹងសូមមេត្តាប្រុងប្រយ័ត្នទាំងអស់គ្នាបាទសូមអរគុណ